ប្រមុខដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបានទៅដល់ក្រុងកំពង់ផែខាងកៅបំផុតនៃប្រទេសរុស្ស៊ីតាមរថភ្លើងផ្ទាល់របស់ត្រកូលគីមនៅថ្ងៃអังกฤษទី12កញ្ញានេះភ្នាក់ងារសារព័ត៌មានផ្លូវការរុស្ស៊ីបានបងខុសបង្ហាញតិតធិភាពក្បួនរថភ្លើងពណ៌បៃតងចាស់របស់លោកគីមជុងអ៊ុនលួនសនសនំសនសនំចូលក្នុងស្ថានីយ៍អាយ៉ាក់ស្មៃយិនរថភ្លើងពិសេស ពីដែកបាញ់មិនធ្លុះមានបំពែកអាវុធការពារខ្លួនផងធ្ងន់ខ្លាំងណាស់អាចបើកប ò ក្នុងលបឿនត្រឹមតែប្រមាណ60គីឡូម៉ែត្រក្នុង1ម៉ោងតែប៉ុណ្ណោះដូចនេះបើតាមការសែតកូរ៉េខណ្ឌត្បូងពីព្យុងយ៉ាមកដល់ក្រុងវ្លាឌីវូស្តុករបស់រុស្ស៊ីរថភ្លើងត្រូវការប្រាថេរ៉ាវេលៀយ៉ាងហើយណាស់20ម៉ោងតើអ្វីទៅជាកម្មវត្ថុនៃទស្សនៈកិច្ចរបស់លោកគីមចុងអ៊ុននៅរុស្ស៊ី ដំណើរទស្សនកិច្ចរបស់ប្រមុខដឹកនាំកូរ៉េខាងជើងនៅបរទេសគឺជាករណីកម្របំផុតតាំងពីឡើងកាន់អំណាចនៅឆ្នាំ2011មកលោកគីមជុងអ៊ុនធ្វើដំណើរទៅបរទេសជាលើកទី10តែប៉ុណ្ណោះនេះគឺជាទស្សនកិច្ចនៅបរទេសលើកដំបូងផងគិតចាប់តាំងពីផ្ទុះកូវីដ -19 មកបាទតាមអ្នកនាំពាក្យវិមានក្រឹមឡាំងស្រង់មុខខ្សែដោយទីភ្នាក់ងារសារព័ត៌មានផ្លូវការរុស្ស៊ី ក្នុងអំឡុងពេលទេសនកិច្ចផ្លូវការនេះលោកគឹមចុងអ៊ុននឹងមានជំនួបជាមួយនឹងលោកប្រធានាធិបតីរុស្ស៊ីពូទីនដើម្បីជជែកពិភាក្សាគ្នាអំពីប្រធានបទដ៏ក្តៅគគុកមួយចំនួនក៏ប៉ុន្តែមូស្គូមិនបានបញ្ជាក់ឲ្យដឹងឡើយថាតើចំនួនផ្លូវការជាលើកទី២រវាងប្រមុខដឹកនាំទាំងពីរប្រព្រឹត្តទៅនៅថ្ងៃណាទីណាកន្លែងណាឲ្យប្រកាសទេ កាលពីឆ្នាំ2019លោកគីមជុងអ៊ុននិងលោកពូទីនធ្លាប់បានជួបគ្នាជាផ្លូវការម្ដងនៅក្រុងកម្ពុងផែវ្លាឌីវូស្តុកភ្នាក់ងារកាយតបំផុតនៃប្រទេសរុស្ស៊ីពេលនេះលោកពូទីនក៏កំពុងតែស្ថិតនៅក្រុងវ្លាឌីវូស្តុកដើម្បីចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចប្រចាំឆ្នាំដែលនឹងត្រូវបិទបញ្ចប់នាថ្ងៃពុធទី13កញ្ញាស្អែកក្រွမ်းតែថាជំនួបរវាងលោកគីមនិងលោកពូទីន ត្រូវរៀបចំធ្វើឡើងក្នុងក្របខ័ណ្ឌផ្សេងមួយទៀតនេះបាតាមអ្នកនាំពាក្យវិមានក្រឹមឡាំងដតដែលបានបញ្ជាក់ថាការស្ថាបនាទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងពលគឺកូរ៉េខាងជើងដែលផ្ដល់ប្រយោជន៍ដល់ប្រទេសសំពីសំខាន់ណាស់ឯពាក្យប្រមានរបស់សហរដ្ឋអាមេរិកមិនសំខាន់ឡើយសម្រាប់ Washington ជំនួបនេះគឺជាឱកាសសម្រាប់រុស្ស៊ីស្វែងរកសិទ្ធិអវុធពីកូរ៉េខាងជើងដើម្បីត្រួតត្រងនិងបន្តប្រតិបត្តិការយោធានៅអ៊ុយក្រែន តាកូរេខាងជើងនិងរុស្ស៊ីនឹងចុះកិច្ចព្រមព្រៀងសពាវឌ្ឍន៍នឹងគ្នាឬមូស្គូនិងក្យុងយ៉ាបានទម្លាយព័ត៌មានដេតតងទៅនឹងកម្មវត្ថុនៃដំណើរទស្សនកិច្ចដ៏គម្រររបស់លោកគីមជុងអ៊ុននៅរុស្ស៊ីយ៉ាងតិចទួចបំផុតក៏ប៉ុន្តែយល់ទៅតាមសមាសភាពនៃក្រុមប្រតិភូអមដំណើរដែលមានជាអាចឋានៈដឹកនាំជាន់ខ្ពស់យោធានិងរដ្ឋមន្ត្រីក្រសួងការបរទេសប្រមទាំងមេបញ្ជាការកងទ័ពជើងទឹកនិងមន្ត្រីទទួលបន្ទុកកម្មវិធីអវកាសកូរ៉េខាងជើងម្នាក់ផងគេអាច កាត់យល់នឹងสนทានបានថាជំនួបរវាងលោក Vladimir Putin និងលោក Kim Jong Un ជាការបញ្ខិតដំណាក់តំណងការទូតរវាងប្រទេសទាំងពីរជាមួយនិងកម្មវត្ថុឈានទៅសម្រាប់កិច្ចប្រំព្រឹងសពីវឌ្ឍព្រមទាំងបច្ចេកទេសវិជានីវីសង្គ្រាមនិងអវកាស រូបភាពថតនៅស្ថានីយ៍រថភ្លើងក្រុងភ្នំពេញយ៉ាងមុនពេលចេញដំណើរការពិរិយសិកាថ្ងៃអាទិត្យឆ្លើយតបទាំងស្រុងទៅនឹងព័រមីនផ្ដាល់ដោយสหរដ្ឋអាមេរិកពីសប្ដាហ៍មុនកូរ៉េខាងជើងនឹងរុស្ស៊ីក៏អាចនឹងព្រមព្រៀងគ្នាបង្កើតឲ្យមានយន្តការធ្វើសន្យាជើងទឹករួមគ្នាទៀតផងតើកូរ៉េខាងជើងអាចផ្ដោតសពីអវតអីខ្លះដល់រុស្ស៊ី អំពីដើមខែកញ្ញា Washington បានអះអាងថានៅឆ្នាំ2022ព្យុងយ៉ាងបានផ្ដល់ឲ្យរុស្ស៊ីនៅគ្រាប់រ៉ុក្កែតនិងមីស៊ីលសម្រាប់ឲ្យក្រុមតាហានស៊ីឈ្នួលវ៉ាក់ណេប្រើតែសម្រាប់អ្នកស្រាវជ្រាវនៅវិទ្យាស្ថានសិក្សាយុទ្ធសាស្ត្រអន្តរជាតិមូស្គូចាប់អារម្មណ៍និងចង់បានជាពិសេសពីកូរ៉េច្រានជៀងនៅគ្រាប់កំភ្លើងធំពីព្រោះព្យុងយ៉ាងមានក្លាំងストក ក្របកម្មភ្លើងធំផលិតសម័យសហភាពសូវៀតចរានជាងគេបំផុតដែលអាចមុខបំពេញស្តុករបស់រុស្ស៊ីឲ្យបានប្រសើរឡើងវិញដោយហេតុតែសង្គ្រាមនៅអ៊ុយក្រែនក្របស្តុកនៅក្នុងឃ្លាំងរបស់រុស្ស៊ីបានថយចុះជាលំដាប់ស្ទើរតែអស់ទៅហើយតាខូរេខាងជើងចង់បានអ្វីជាធនោមកវិញរុស្ស៊ីជាសម្ព័ន្ធមិត្តជាប្រវត្តិសាស្ត្រនឹងដែលធ្លាប់គ្រប់គ្រងរបបភួងយ៉ាងតាំងពីថ្ងៃកកកើតឡើងកាលពី75ឆ្នាំមុនមានអ្វីអ្វីគ្រប់យ៉ាងដែលកូរ៉េចង់បានទាំងអស់ ដោយរុស្ស៊ីគឺជាប្រទេសនាំចេញជីកសកម្មអាហារនិងធមពលជាធនធាននៃការផ្ដល់អាវុធក្របរុំសេវដល់មូស្គូកូរ៉េខាងជើងចង់បានត្រឡប់មកវិញនូវចំនួនស្បៀងអាហារកូរ៉េខាងជើងក៏កំពុងស្វែងស្វែងរកបច្ចេកវិទ្យាសំខាន់ៗចំណេះធ្វើនឹងឧស្សាហកម្មអាវុធកូរ៉េខាងជើងតំណងជាចង់ឲ្យរុស្ស៊ីផ្ទេរបច្ចេកវិទ្យាស្ថាបនាសាងសង់នាវាមួយទឹកដើរដោយធមពលនុយក្លេអ៊ែរ របាយការណ៍អង្គការសហប្រជាជាតិបានគូបញ្ជាក់នៅឆ្នាំ2022ថាអ្នកការទូតកូរ៉េខាងជើងប្រចាំទីក្រុងមូស្គូមានទួនាទីស្វែងរកបច្ចេកវិទ្យាមីស៊ីលបាលីស្ទិកនិងស្វែងរកដាយត៍ថេប3តោនសម្រាប់មុខសម្រាប់កម្មវិធីសាំងសុងនាវាមួយទឹកលើវិស័យអវកាសវិញដោយហេតុការសាដឡបងពីរលើកចុងក្រោយត្រូវបរាជ័យព្យុងយ៉ាងអាចនឹងឆ្លៀតឱកាសនៅក្នុងទេសនគិច្ចនេះសុំជំនួយពីរុស្ស៊ីក្នុងការបាញ់បង្ហោះផ្កាយរណបថ្មីរបស់ខ្លួនទៅក្នុងគន្លងតារាវិថី ជាចុងក្រោយតាមកុនឡុងរបស់ជីតាគីមអ៊ីលសុងដែលចេះប្រើភាពប្រកួតប្រជែងរវាងរបបស្តាលីននិងរបបម៉ានិយមក្នុងការរញច្រានប្រទេសឲ្យដល់ទៅមុខលោកគីមជុងអ៊ុនក៏អាចទាញប្រយោជន៍ពីជោគជ័យនៃការទូតបងអួតច័ន្ទបានដែរប្រសិនបើរុស្ស៊ីនិងកូរ៉េខាងជើងពិតជាអាចចោះកិច្ចប្រំព្រៀងសុភវឌ្ឍន៍នឹងគ្នាមែនតាំងពីសម័យសង្គ្រាមត្រជាក់មកកូរ៉េខាងជើងតាំងតែអនុវត្តគោលនយោបាយការទូតម្ដងយល់ទៅខាងចិនម្ដងយល់ទៅខាងសហភាពសូវៀត បាមានកិច្ចព្រមព្រៀងសពីវុតរុស៊ីនិងកូរ៉េខាងជើងមែនតើស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនអាចបដូរផ្លាស់ដែរឬទេប្រសិនបាមែនហើយកូរ៉េខាងជើងចាប់ប្រမ်းដឹកអាវុធនិងគ្រាប់ទៅឲរុស៊ីក៏ដោយក៏រុស៊ីមិនអាចឡើងប្រៀបខ្លាំងលើសមរភូមិសង្គ្រាមនៅអ៊ុយក្រែនទេនេះ គឺបានត្រឹមតែជួយបន្តនិងបន្តដង្ហើមឲ្យរុស្ស៊ីអាចធ្វើសង្គ្រាមបានយូរទៅទៀតតែប៉ុនោះដូច្នេះហើយបានជាសហរដ្ឋអាមេរិកបង្អប់រុស្ស៊ីថាធ្លាក់ខ្លួនទៅអងវ៉សុំក្របពីកូរ៉េខាងជើងហើយការលក់អាវុធទៅឲ្យរុស្ស៊ីក៏មិនអាចលើកមុខមាត់កូរ៉េខាងជើងឲ្យបានប្រសើរឡើងដែរនៅលើឆាកអន្តរជាតិ។ ភិទុងយ៉ានឹងត្រូវបង្ខំទៅចំពោះមុខសហគមន៍អន្តរជាតិចំពោះទង្វើរបស់ខ្លួននេះបើតាមសេចក្តីប្រកាសរបស់លោកចេតស៊ីលីវ៉ាន់ទីប្រឹក្សាសនសកសេដ្ឋវិមានក៏ប៉ុន្តែបើតាមអ្នកស្រ ாய் ជ្រាវនៅវិជាស្ថានសេជុងប្រសិនបើភិទុងយ៉ាបង្កើនកិច្ចសកម្មប្រតិបត្តិការយោធាជាមួយនៅមូស្គូមែននោះ សង្រ្គាមនៅអ៊ុយក្រែននឹងមានហានិភ័យបន្លាយយូខ្ពស់កាន់តែខ្លាំងនៅពេលដែលរុស្ស៊ីនិងកូរ៉េខាងជើងចាប់ផ្ដើមបញ្ជូនអាវុធនិងគ្រាប់រំសេវអន្តរជាតិត្រូវមានទំនួលខុសត្រូវកំណត់ទីតាំងដឹកជញ្ជូននោះឲ្យបានពីព្រោះប្រឈងយ៉ាងអាចដឹកគ្រាប់កំព្លឹងធំទៅឲ្យរុស្ស៊ីតាមរយៈរត់ភ្លើងម្យ៉ាងវិញទៀត ជារង្វាន់តបទៅនឹងការផ្ដោតជំនួយអាវុធដល់រុស្ស៊ីកូរ៉េខាងជើងអាចនឹងអភិវឌ្ឍនាវាមួយទឹកនុយក្លេអ៊ែរនិងកាយរណបចារកម្មបានយ៉ាងលឿនជាងការគ្រោងទុកហើយអាចយកឈ្នះលើស្ថានភាពអន្តរជាតិបានទៀតរាជណសិព័ន្ធសង្គ្រាមត្រជាក់ថ្មីរវាងមកខាងជាកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងជប៉ុនទល់នឹងមកខាងទៀតជាកូរ៉េខាងជើងចិននិងរុស្ស៊ីនឹងកាន់តែត្រូវបានពងរឹងឡើងបាទទោះបីជាជំនួបរវាងលោកឃីមចុងអ៊ុននិងលោកវ្លាដេមៀពូទីនមានលទ្ធផលយ៉ាង ក៏ដល់នេះបើតាមប្រមុខសកលវិទ្យាល័យសិក្សាកូរ៉េខាងជើងនៅទីក្រុងសេអ៊ូល